ថ្វាយបង្គំព្រះអង្គទាំងអស់គ្នាខ្ញុំបានជួបក្នុងប្រវត្តិមានរបស់ផងព្រះអង្គ Hallelujah Big ខ្ញុំមើលពីបរិសុទ្ធ Big ខ្ញុំមើលពីបរិសុទ្ធនៃទ្រង់គឺ Big ខ្ញុំសូមលើកក្តីស្រឡាញ់នៃព្រះគឺគួរឲ្យlạiទៅជាស្រមោលគុណលឺនៃទ្រង់ Big ខ្ញុំគោរពព្រះហាត់នៃទ្រង់គឺក្តីស្រឡាញ់នៃព្រះអង្គគឺប្រាថ្នាខ្ញុំគឺគួរឲ្យទៅជាស្រមោលគុណលឺនៃទ្រង់ ខ្ញុំថ្វាយបង្គំព្រះអង្គខ្ញុំថ្វាយបង្គំព្រះអង្គជីវិតខ្ញុំសម្រាប់ថ្វាយបង្គំព្រះអង្គ ខ្ញុំថ្វាយបង្គំព្រះអង្គខ្ញុំថ្វាយបង្គំព្រះអង្គជីវិតខ្ញុំសម្រាប់ថ្វាយបង្គំព្រះអង្គ ជាមនុស្សទាំងអស់គ្នាពីខ្ញុំសូម Big ខ្ញុំមើលពីបរិសុទ្ធនៃទ្រង់គឺ Big ខ្ញុំសូមលើកក្តីស្រឡាញ់នៃព្រះអាមែនគឺគួរឲ្យខ្លាចទៅជាស្រមោលគុណលឺនៃទ្រង់ Big ខ្ញុំគោរពព្រះហាត់នៃទ្រង់គឺក្តីស្រឡាញ់នៃព្រះអង្គគឺប្រាថ្នាខ្ញុំគឺគួរឲ្យខ្លាចទៅជាស្រមោលគុណលឺនៃទ្រង់ ខ្ញុំថ្វាយបង្គំព្រះអង្គខ្ញុំថ្វាយបង្គំព្រះអង្គជីវិតខ្ញុំសម្រាប់ថ្វាយបង្គំព្រះអង្គ សូមប្រកាសទាំងអស់គ្នាយើងថ្វាយបង្គំព្រះអង្គ ខ្ញុំថ្វាយបង្គំព្រះអង្គខ្ញុំថ្វាយបង្គំព្រះអង្គជីវិតខ្ញុំសម្រាប់ថ្វាយបង្គំព្រះអង្គ អាមែន Hallelujah ខ្ញុំជឿលើព្រះវរបិតាព្រះអង្គដែលមានសុភិនុភាពព្រះអង្គជាព្រះអធិការបង្កើតស្ថានសួគ៌និងផែនដីខ្ញុំជឿព្រះយេស៊ូវគ្រីស្ទជាព្រះរាជបុត្រាតែមួយរបស់ព្រះអង្គជាព្រះអម្ចាស់នៃខ្ញុំព្រះអង្គបានប្រសូតនឹងក្រមុំព្រហ្មចារីដោយព្រះវិញ្ញាណលើនាងព្រះអង្គរងទុក្ខវេទនាជាប់ដោយសេចក្ដីក្រោមអំណាចពន្ធទាសពីឡាត ការបានសុគតថាយសពទ្រង់បានបញ្ចុះហើយទ្រង់ឡើងវិញនៅថ្ងៃទី3ព្រមទាំងគង់នៅខាងស្ដាំនៃព្រះវរបិតាជាព្រះដែលមានឫទ្ធានុភាព ព
ព្រះអង្គនឹងយាងមកពីស្ថានសួគ៌វិញដើម្បីជំនុំជម្រះមនុស្សរស់និងមនុស្សស្លាប់ខ្ញុំជឿលើព្រះវិញ្ញាណបរិសុទ្ធហើយទុកចិត្តគ្រីស្ទបរិស័ទសកលលោកខ្ញុំជឿលើការសង្គ្រោះនិងការអត់ទោសចំពោះអំពើបាបនិងអស់កលជានិច្ចអាមែន
យើង
xa dân nông miên cùng lăng lăng bên prong ấy từ phút ta miên prong Giêsu ơi Giêsu ơi mà chúng ta cùng Chúa ơi Chúa ơi buồn ác sai buồn tha buồn lao Hallelujah សូមសាមការប្រងឲ្យអរគុណប្រងហើយក៏អរគុណដល់បងប្អូនទាំងគ្នាដែលបានរំលែកពេលនៅថ្ងៃសុក្រនេះដើម្បីយើងនឹងសិក្សានៅព្រះបន្ទូលប្រងជាមួយគ្នាក៏ដូចជាការសរសើរការប្រងហើយមុននឹងឈានចូលដល់ការសិក្សានៅព្រះបន្ទូលប្រងសូមបងប្អូនទាំងគ្នាបានបើកនៅក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី2យើងនឹងអាននៅក្នុងចំពោះ1ខ3រហូតដល់ខ7ធីម៉ូថេខ្សែទី2ចំពោះ1ខ3ដល់ខ7ខ្ញុំអរព្រះគុណដល់ព្រះដែលខ្ញុំបម្រើដោយបញ្ញាចិត្តដ៏បរិសុទ្ធដោយជាពួកអាយកោខ្ញុំដែរដោយព្រោះខ្ញុំបាននឹកចាំពីអ្នកជានិច្ចក្នុងការដែលខ្ញុំទូលអង្វរទាំងយប់ទាំងថ្ងៃគឺនឹកចាំពីទឹកភ្នែករបស់អ្នកបានជាខ្ញុំរំលឹកចង់ឃើញអ្នកដើម្បីឲ្យខ្ញុំបានពេញជាសេចក្តីអំណរឡើងត្បិតខ្ញុំនឹកចាំពីសេចក្តីជំនឿស្មោះត្រង់ដែលនៅក្នុងអ្នកសេចក្តីជំនឿនោះបាននៅក្នុងយីឡូអ៊ីសជាជីដូនរបស់អ្នកជាមុនផងរួចក៏នៅក្នុងអ្នកនេះជាម្ដាយអ្នកដែរហើយខ្ញុំជឿថាក៏នៅក្នុងអ្នកផងដោយហេតុនោះបានជាខ្ញុំរំលឹកដល់អ្នកឲ្យដាស់តឿនអំណោយទានរបស់ព្រះដែលនៅក្នុងអ្នកដែលខ្ញុំដាក់ដៃលើខ7បើព្រះទ្រង់មិនបានប្រទានឲ្យយើងមានវិញ្ញាណដែលតែងតែខ្លាយឡើយគឺឲ្យមានវិញ្ញាណដ៏មានអំណាចសេចក្តីស្រឡាញ់និងប្រាជ្ញានឹងទាំងវិញអាមែនអញ្ចឹងនៅថ្ងៃនេះយើងនឹងសិក្សានៅព្រះបន្ទូលព្រះអង្គដែលមានចំណងជើងថាហេតុអ្វីបានជាយើងភ័យខ្លាចអញ្ចឹងនេះគឺជាសំណួរមួយដែលកើតឡើងសម្រាប់ជីវិតជាគ្រីស្ទបរិស័ទស្ទើរតែគ្រប់គ្នាដែលយើងម្នាក់ៗតែងតែជួបតើហេតុអីបានជាជីវិតរបស់យើងតែងតែមានភាពភ័យខ្លាចនៅក្នុងជីវិតរបស់យើងនៅពេលដែលយើងបានទទួលជឿនៅអង្គព្រះយេស៊ូវគ្រីស្ទហើយអញ្ចឹងនៅក្នុងជីវិតជាគ្រីស្ទានពេលខ្លះយើងមានអារម្មណ៍ថាយើងមានសេចក្តីជំនឿរបស់យើងកាន់តែរសត់បាត់ទៅចេញពីខ្លួនរបស់យើងឆ្ងល់ថាចំណង់ចំណូលចិត្តឬមួយសេចក្តីអំណរនិងភាពក្លាហានដែលយើងមាននៅពេលដែលយើងជឿព្រះដំបូងវាបាត់ទៅណាអញ្ចឹងយើងឃើញថានៅពេលដែលយើងបានទទួលនៅអង្គព្រះយេស៊ូវគ្រីស្ទនឹកចូលមកក្នុងជីវិតរបស់យើងពេលភ្លាមមនុស្សជាច្រើនក៏តែងតែមានអំណរតែងតែមានអារម្មណ៍ថាខ្លួនរបស់គាត់តែងតែផ្លាស់ប្រែហើយខ្លួនរបស់គាត់តែងតែមានអារម្មណ៍ថាគាត់បានកើតជាមនុស្សថ្មីមួយផ្សេងទៀតដែលគាត់អាចរួចផុតអំពីអំពើបាបនោះហើយគឺជាអារម្មណ៍របស់ពួកគាត់ដំបូងនៅពេលដែលគាត់បានទទួលជឿដល់ព្រះប៉ុន្តែផ្ទុយទៅវិញនៅពេលដែលគាត់បានជឿព្រះហើយគាត់ប្រឈមមុខទៅនឹងបញ្ហាក្នុងជីវិតរបស់គាត់ដូចជាការរិះគន់ការតិចទៀនពីអ្នកដទៃគាត់ចាប់ផ្ដើមមានអារម្មណ៍ថាគាត់មានការភ័យខ្លាចហើយការភ័យខ្លាចនោះឯងនាំឲ្យគាត់មានអារម្មណ៍ថាគាត់ខ្មាស់អៀនក្នុងការនិយាយអំពីដំណឹងល្អឬក៏ខ្មាស់អៀនក្នុងការនិយាយទៅកាន់អ្នកដទៃផ្សេងទៀតថាគាត់ជាអ្នកជឿព្រះដូច្នេះមនុស្សម្នាក់ឬមួយក៏ជីវិតនៃការរស់នៅក្នុងលោកីយ៍នេះគឺជីវិតជាគ្រីស្ទានគឺតែងតែជួបនឹងបញ្ហាទាំងអស់នោះដូច្នេះបានជាមនុស្សភាគច្រើននៅកន្លែងការងារគាត់ព្យាយាមលាក់បាំងនៅអត្តសញ្ញាណរបស់គាត់ព្យាយាមលាក់បាំងនៅអ្វីដែលគាត់កំពុងធ្វើដែលបង្ហាញចេញថាគាត់គឺជាគ្រីស្ទបរិស័ទដូច្នេះមិនខុសពីអ្វីដែលលោកធីម៉ូថេដែលគាត់បានកំពុងនឹងដឹកនាំព្រះវិហារដែលគាត់ស្ថិតនៅក្រោមការបៀតបៀនដែលនៅក្នុងទីក្រុងរ៉ូមនោះហើយគឺជាការតស៊ូដ៏សំខាន់ដែលគាត់តែងតែនិយាយថាហេតុអីបានជាយើងមានការភ័យខ្លាចចំពោះដំណឹងល្អដូច្នេះបានជានៅក្នុងធីម៉ូថេខ្សែទី2នេះ
លោកសាវកពលបានព្យាយាមសរសេរសម្បត្តិមួយច្បាប់ដើម្បីផ្ញើទៅកាន់ទីម៉ូថេដើម្បីឲ្យគាត់បានយល់អំពីអត្ថន័យនៃដំណឹងល្អរបស់ព្រះហើយតើដំណឹងល្អនោះនឹងធ្វើឲ្យគាត់រួចផុតពីការភ័យខ្លាចបែបណារួចផុតអំពីភាពអស់សង្ឃឹមបែបណាដូច្នេះហើយបានជាចំណងជើងនៅថ្ងៃនេះយើងនឹងសិក្សាពីហេតុអីបានជាយើងមានភាពភ័យខ្លាចយើងនឹងនិយាយអំពីមូលហេតុហើយនឹងយើងនិយាយអំពីដំណោះស្រាយតើយើងគួរតែដោះស្រាយបែបណានៅពេលដែលយើងភ័យខ្លាចក្នុងការផ្សាយដំណឹងល្អទៅកាន់អ្នកដទៃទៀតឬមួយក៏ភ័យខ្លាចក្នុងការឈរនៅក្នុងជំនឿជាគ្រីស្ទបរិសុទ្ធដូច្នេះចំណុចទី1អ្វីដែលធ្វើឲ្យយើងភ័យខ្លាចឬមួយក៏អ្វីដែលជាដំណោះស្រាយចាំបាច់ដែលយើងព្យាយាមឲ្យយើងរួចផុតអំពីភាពភ័យខ្លាចនោះគឺយើងចងចាំថាវិញ្ញាណដែលយើងមានគឺមិនមែនជាវិញ្ញាណនៃការភ័យខ្លាចនោះទេបើសិនជាយើងមើលនៅក្នុងព្រះគម្ពីរទីម៉ូថេខ្សែទី2ចំពោះ1ខ3រហូតដល់ខ5គឺលោកសាវកពលបានបញ្ជាក់ឬមួយក៏រំលឹកទីម៉ូថេថាជំនឿរបស់គាត់គឺជាជំនឿដ៏ស្មោះត្រង់ដែលមកពីព្រះហើយជំនឿរបស់គាត់គឺជាជំនឿដែលពិតប្រាកដគឺជាជំនឿដែលជាមរតកមកពីយាយរបស់គាត់ហើយក៏ជាម្ដាយរបស់គាត់ដែរបើសិនជាយើងមើលនៅក្នុងខ5ស្វេពបាននិយាយថាម៉េចបិទខ្ញុំនឹកចាំពីសេចក្តីជំនឿស្មោះត្រង់ដែលមាននៅក្នុងអ្នកសេចក្តីជំនឿនោះបាននៅក្នុងយាយលូអ៊ីសដែលជាជីដូនរបស់អ្នកមុនដំបូងរួចក៏នៅក្នុងអ្នកអឺនីសជាម្ដាយអ្នកដែរហើយខ្ញុំជឿជាក់ថាក៏នៅក្នុងអ្នកផងអញ្ចឹងសេចក្តីជំនឿដែលទីម៉ូថេមានគឺជាសេចក្តីជំនឿដែលតតាំងពីយាយរបស់គាត់មកតាំងពីយាយរបស់គាត់រហូតដល់ម្ដាយរបស់គាត់ហើយធ្លាក់មកដល់គាត់ទៀតអញ្ចឹងសាវកពលបានបញ្ជាក់ឬមួយក៏រំលឹកនៅត្រង់កន្លែងនេះថាជំនឿមួយនេះគឺជាជំនឿមួយដែលអត់កើតឡើងដោយឯងនោះទេតែវាជាជំនឿមួយដែលបានបន្តគ្នាមកពីពួកអាយកោមកហើយជំនឿនេះដែរគឺជាជំនឿមួយដែលពិបាកហើយដែលបានយើងនិយាយថាជាជំនឿមួយដែលពិបាកពីព្រោះអ្នកដែលជឿលើអង្គព្រះយេស៊ូវគ្រីស្ទគឺទទួលរងនៅទឹកភ្នែកទទួលរងនៅការបៀតបៀនទទួលរងនៅការធ្វើទុក្ខជាច្រើនប៉ុន្តែហេតុអីបានជាពួកគាត់អាចរក្សាជំនឿនេះបានដូច្នេះបានជាសាវកពលបានព្យាយាមរំលឹកដល់ទីម៉ូថេថាអ្នកអត់ឯកានោះទេអ្នកគឺជាផ្នែកមួយដ៏សំខាន់នៃរឿងរ៉ាវដ៏អស្ចារ្យនៃជំនឿនឹងដូច្នេះបានជាសាវកពលបានរំលឹកថាជំនឿរបស់អ្នកគឺជាជំនឿដែលស្មោះត្រង់គឺជាជំនឿដែលបានមកដោយការលះបង់របស់អ្នកដទៃទៀតដូច្នេះហើយបានជាសាវកពលរំលឹកគាត់ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតឲ្យគាត់បានយល់អំពីជំនឿនេះថាជាចំណុចដ៏សំខាន់នៅក្នុងជីវិតរបស់គាត់ដូច្នេះនៅពេលដែលជីវិតរបស់យើងមានភាពរង្គោះរង្គើយើងត្រូវចាំថាឫសគល់នៃជំនឿនេះគឺបានផ្ដល់នៅជីវិតដល់យើងដូច្នេះបានជាសាវកពលបានរំលឹកដល់លោកទីម៉ូថេនេះឯងដូច្នេះយើងសួរថាបើសិនជាយើងមានជំនឿហើយតើហេតុអីបានជាយើងមាននៅភាពភ័យខ្លាចថែមទៀតនៅពេលដែលយើងមានជំនឿហើយយើងនៅតែមានភាពភ័យខ្លាចគឺសាវកពលបាននិយាយនៅក្នុងខ6ថាម៉េចដោយហេតុនោះបានជាខ្ញុំរំលឹកដល់អ្នកឲ្យដាស់តឿនអំណោយទានរបស់ព្រះដែលនៅក្នុងអ្នកដោយខ្ញុំដាក់ដៃលើដូច្នេះនៅពេលដែលយើងមានភាពភ័យខ្លាចនៅក្នុងចិត្តរបស់យើងដោយសារតែអីដោយសារតែយើងអត់បានដាស់តឿនអំណោយទានរបស់ព្រះដោយសារតែយើងភ្លេចអំពីអំណោយទានរបស់ព្រះដែលមាននៅក្នុងចិត្តរបស់យើងដូច្នេះពាក្យថាដាស់តឿនអំណោយទានរបស់ព្រះនៅត្រង់កន្លែងនេះគឺសាវកពលចង់បង្ហាញថាឲ្យយើងបញ្ឆេះឡើងវិញនៅអំណោយទានរបស់ព្រះប្រៀបបីដូចជាយើងផ្គុំភ្លើងផ្គុំឬមួយក៏យើងផ្លុំនៅលើខ្ជុំដែលកំពុងតែឆេះនេះឯងដើម្បីឲ្យវាកាន់តែឆេះថែមទៀតមានន័យថាសាវកពលបានប្រាប់ឲ្យទីម៉ូថេឲ្យគាត់បានប្រើអំណោយទានរបស់ព្រះដែលមានជាជាងគាត់ព្យាយាមអធិដ្ឋាននៅអ្វីដែលគាត់អត់ទាន់មានដូច្នេះបញ្ហានេះគឺកើតឡើងសម្រាប់ជីវិតនៃការរស់នៅរបស់យើងដូចគ្នាដែរហេតុអីបានជាយើងនិយាយថាយើងកើតឡើងក្នុងជីវិតរបស់យើងដោយសារតែយើងពេលខ្លះយើងមានអំណោយទានរបស់ព្រះហើយយើងព្យាយាមលាក់ទុកនៅអំណោយទាននោះហើយយើងព្យាយាមស្វែងរកនៅអ្វីផ្សេងទៀតដែលជាការមើលឃើញនៅក្នុងលោកីយ៍នេះដូច្នេះបានជាសាវកពលបានដាស់តឿនមិនត្រឹមតែទីម៉ូថេទេប៉ុន្តែដាស់តឿនដល់យើងផងដែរឲ្យយើងបានស្វែងរកនៅអំណោយទានរបស់ព្រះឲ្យយើងព្យាយាមដាស់តឿននៅអំណោយទានរបស់ព្រះឲ្យយើងព្យាយាមប្រើនៅអំណោយទានរបស់ព្រះដែលមាននៅក្នុងខ្លួនរបស់យើងឡើងវិញដូច្នេះបានជាយើងអាចទប់ទល់នឹងការភ័យខ្លាចរបស់យើងបាន
ដូច្នេះយើងសួរថាតើអ្វីជាអំណោយទានរបស់ព្រះដែលមាននៅក្នុងជីវិតរបស់យើងបើសិនជាយើងមើលនៅក្នុងខបន្តនៅក្នុងខ7បាននិយាយថាម៉េចត្បិតព្រះទ្រង់មិនបានប្រទានឲ្យយើងមានវិញ្ញាណដែលតែងតែខ្លាចឡើយគឺឲ្យយើងមានវិញ្ញាណដែលមានអំណាចសេចក្តីស្រឡាញ់និងប្រាជ្ញានឹងទាំងវិញដូច្នេះអំណោយទានដ៏ធំរបស់ព្រះដែលទ្រង់បានប្រទានសម្រាប់ជីវិតរបស់យើងគឺជាព្រះវិញ្ញាណបរិសុទ្ធដូច្នេះបាននៅក្នុងខ7នេះសាវកប៉ូលបានលើកឡើងថាយើងមានវិញ្ញាណដែលមានអំណាចយើងមានវិញ្ញាណដែលមានសេចក្តីស្រឡាញ់យើងមានវិញ្ញាណដែលមានប្រាជ្ញានឹងថឹងមិនមែនជាវិញ្ញាណដែលនាំឲ្យយើងមានភាពភ័យខ្លាចនោះទេដូច្នេះបើយើងនិយាយអំពីវិញ្ញាណដែលមានអំណាចគឺយើងនិយាយអំពីការស៊ូទ្រាំនឹងការលំបាកយើងមានអំណាចក្នុងការស៊ូទ្រាំនឹងការបៀតបៀនយើងមានអំណាចនៅក្នុងការស៊ូទ្រាំក្នុងការរិះគន់របស់អ្នកដទៃដោយសារតែនោះវាមិនមែនជាអំណាចឬមួយក៏កម្លាំងនៅក្នុងចិត្តរបស់យើងនោះទេប៉ុន្តែវាគឺជាអំណាចឬមួយក៏ជាបច្ចេស្តារបស់ផងព្រះហើយចំណុចទី2អំណោយទានចំណុចទី2ដែលជាព្រះវិញ្ញាណបរិសុទ្ធនោះគឺជាសេចក្តីស្រឡាញ់ហើយសេចក្តីស្រឡាញ់នោះឯងគឺជាការថែរក្សាខ្លួនយើងគឺជាឫសគល់ដ៏សំខាន់ដែលនាំឲ្យយើងរួចបំផុតអំពីការភ័យខ្លាចហើយសេចក្តីស្រឡាញ់នោះឯងក៏បណ្ដេញចេញនូវការភ័យខ្លាចក្នុងចិត្តរបស់យើងនោះដែរដូច្នេះបានជាសាវកពោលបាននិយាយនៅក្នុងខ7នេះថាម៉េចឲ្យយើងបានមានអំណាចជាសេចក្តីស្រឡាញ់ដែលមកពីព្រះដូច្នេះសេចក្តីស្រឡាញ់នេះគឺជាសេចក្តីស្រឡាញ់ផ្ទាល់ខ្លួនឬមួយក៏ជាសេចក្តីស្រឡាញ់ឬមួយក៏អំណាចដែលមកពីព្រះដែលជួយឲ្យព្រលឹងយើងរួចបំផុតអំពីការភ័យខ្លាចនឹងចុងក្រោយនៅចុងខសាវកពោលបាននិយាយថាម៉េចយើងមានអំណាចជាប្រាជ្ញានឹងថឹងប្រាជ្ញានឹងទាំងកន្លែងនេះគឺជាចិត្តមួយដែលស្ងប់គឺជាការគ្រប់គ្រងខ្លួនឯងឬមួយក៏ជាសមត្ថភាពមួយដែលយើងអាចគ្រប់គ្រងនឹងការភ័យខ្លាចរបស់ខ្លួនឯងបានន័យថាយើងដឹងអំពីស្ថានភាពក្នុងជីវិតរបស់យើងដឹងអំពីរបៀបនៃការរស់នៅរបស់យើងដូច្នេះកាលណាយើងមានប្រាជ្ញាបែបនោះគឺនាំឲ្យជីវិតរបស់យើងរួចផុតអំពីនៃការភ័យខ្លាចដូច្នេះសូមឲ្យអស់លោកបងប្អូនអរគ្នាបានចងចាំនៅអំណោយទានដ៏សំខាន់នៅក្នុងខ7នេះថាគឺជាព្រះវិញ្ញាណបរិសុទ្ធដែលព្រះវិញ្ញាណបរិសុទ្ធនេះគឺជាអំណាចគឺជាសេចក្តីស្រឡាញ់ហើយគឺជាប្រាជ្ញាដ៏នឹងថឹងគឺជាចិត្តដ៏នឹងថឹងហើយរឹងមាំដែលអាចជួយយើងឲ្យរួចអំពីផុតអំពីការភ័យខ្លាចដូច្នេះហេតុអីបានយើងមានការភ័យខ្លាចដោយសារតែយើងអត់បានរំលឹកអំពីអំណោយទានរបស់ព្រះដូច្នេះនៅពេលដែលយើងដឹងអំពីអំណោយទានរបស់ព្រះនោះយើងនឹងមានអំណាចដើម្បីអាចកម្ចាត់នៅភាពភ័យខ្លាចនោះបានដូច្នេះតើអ្វីដែលជាភាពភ័យខ្លាចដែលគ្របដណ្ដប់ក្នុងជីវិតអស់លោកបងប្អូនគឺជាការភ័យខ្លាចចំពោះមនុស្សជាការថប់បារម្ភចំពោះហេរញ្ញវត្ថុការបារម្ភអំពីអនាគតតែយើងគួរត្រូវធ្វើបែបណាដូច្នេះនៅពេលដែលអស់លោកអ្នកបងប្អូនព្យាយាមប្រឈមទៅនឹងការភ័យខ្លាចទាំងនោះឲ្យអស់លោកអ្នកបងប្អូនបានប្រកាសថាការភ័យខ្លាចអស់ទាំងនោះគឺវាមិនមែនមកពីព្រះនោះទេហើយការភ័យខ្លាចទាំងអស់នោះវាអាចរលត់ឬមួយក៏រសាត់ចេញផុតទៅបានដោយសារតែព្រះវិញ្ញាណនៃអំណាចនៃសេចក្តីស្រឡាញ់ហើយនឹងប្រាជ្ញានឹងថឹងដែលអស់លោកបងប្អូនបានទទួលដូច្នេះនៅក្នុងខ7នេះគឺជាចំណុចមួយដ៏សំខាន់ហើយលើកទឹកចិត្តអស់លោកបងប្អូនមែនទែនដែលប្រាប់អស់លោកបងប្អូនថាអស់លោកបងប្អូនមានវិញ្ញាណដែលមកពីព្រះដ៏មានអំណាចមានវិញ្ញាណដែលមកពីព្រះដ៏មានសេចក្តីស្រឡាញ់និងប្រាជ្ញាដ៏នឹងថឹងដែលជាវិញ្ញាណនោះគឺមិនមែនជាវិញ្ញាណនៃការភ័យខ្លាចនោះទេដូច្នេះហើយនេះគឺជាចំណុចសំខាន់នៅក្នុងការយកឈ្នះក្នុងការភ័យខ្លាចចំណុចទី2ដើម្បីឲ្យយើងអាចរួចផុតអំពីការភ័យខ្លាចឬមួយក៏យើងជៀសផុតអំពីភ័យខ្លាចបានគឺជាការដែលយើងមិនមានសេចក្តីខ្មាស់ក្នុងការរងទុក្ខនៅក្នុងដំណឹងល្អដូច្នេះបើសិនជាយើងមើលនៅក្នុងខ8សាវកពោលបាននិយាយថាម៉េចដូច្នេះមិនត្រូវឲ្យអ្នកមានសេចក្តីខ្មាស់ចំពោះសេចក្តីបន្ទាល់ពីព្រះម្ចាស់នៃយើងឬដោយព្រោះខ្ញុំជាសិស្សរបស់ទ្រង់ដែលជាប់គុកនោះឡើយចូលទ្រាំទុក្ខលំបាកជាមួយនឹងខ្ញុំក្នុងដំណឹងល្អតាមប្រជាស្ដារនៃព្រះចុះដូច្នេះនៅក្នុងខ8នេះគឺសាវកពោលបានលើកឡើងថាកុំឲ្យយើងមានសេចក្តីខ្មាស់អញ្ចឹងកាលណាយើងមានសេចក្តីខ្មាស់ចំពោះដំណឹងល្អគឺនាំឲ្យយើងមានភាពភ័យខ្លាចក្នុងការប្រឈមមុខទៅនឹងអ្នកដទៃទៀតប៉ុន្តែផ្ទុយទៅវិញនៅពេលដែលយើងអត់មានសេចក្តីខ្មាស់នោះទេគឺយើងព្យាយាមចូលមកទ្រាំទ្រជាមួយគ្នាបានន័យថាសាវកពោលនិយាយត្រង់ចំណុចខ8នេះយើងសាវកពោលបាននិយាយថាអត់ឲ្យយើងទ្រាំទ្រទៅក្នុង
សេចក្តីលំបាកនេះតាមម្នាក់ឯងទេគឺឲ្យចូលឲ្យយើងទ្រាំទ្រជាមួយគ្នាក្នុងដំណឹងល្អនេះអញ្ចឹងបានន័យថានៅពេលមានពាក្យមួយដែលនិយាយថាម៉េចចង្កឹះមួយបាច់គេអាចកាច់បាក់ប៉ុន្តែចង្កឹះមួយគេអាចកាច់បាក់ប៉ុន្តែចង្កឹះមួយបាច់គឺគេអាចកាច់បាក់ដូច្នេះដូចគ្នានេះដែរនៅពេលដែលយើងចូលរួមទ្រាំទ្រឬមួយក៏ទុកលំបាកជាមួយគ្នាជាមួយអ្នកដែលជឿព្រះដទៃទៀតគឺយើងអាចទ្រាំទ្រនៅក្នុងទុកលំបាកនេះជាមួយគ្នាបានយើងអត់អាចប្រឈមមុខទៅនឹងទុកលំបាកតែម្នាក់ឯងទេយើងនៅពេលដែលយើងប្រឈមទៅនឹងទុកលំបាកតែម្នាក់ឯងគឺយើងអាចងាយនឹងបាត់បង់នៅសេចក្តីជំនឿរបស់យើងងាយនឹងមានភាពភ័យខ្លាចក្នុងជីវិតរបស់យើងប៉ុន្តែនៅពេលដែលយើងព្យាយាមចូលមកកាន់អ្នកផ្សេងទៀតព្យាយាមរួបរวมជាមួយអ្នកផ្សេងទៀតនោះនឹងជួយឲ្យយើងឈររឹងមាំហើយតស៊ូនៅក្នុងសេចក្តីដំណឹងល្អនេះឯងដូច្នេះបើសិនជាយើងមើលបន្តនៅក្នុងខ9ដែលទ្រង់បានជួយសង្គ្រោះយើងហើយយើងបានហៅយើងមកក្នុងការងារបរិសុទ្ធមិនមែនដោយការដែលយើងធ្វើឬដោយតម្រេះនឹងព្រះគុណនៃទ្រង់ដែលបានផ្ដល់មកយើងក្នុងព្រះគ្រីស្ទយេស៊ូវមុនអស់ទាំងកលតែឥឡូវនេះទើបនឹងសម្ដែងមកដោយដំណើរព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះនៃយើងទ្រង់លេចមកដែលទ្រង់បានបំផ្លាញសេចក្តីស្លាប់ហើយបានយកជីវិតនិងសេចក្តីមិនចេះស្លាប់មកដាក់នៅពន្លឺដោយសារដំណឹងល្អវិញដូច្នេះហើយយើងភាពភ័យខ្លាចរបស់យើងគឺដោយសារតែយើងមានសេចក្តីខ្មាស់ក្នុងដំណឹងល្អប៉ុន្តែនៅក្នុងខ9និងខ10នេះគឺបានបង្ហាញឲ្យយើងឃើញពីព្រះជាស្ដារបស់ព្រះដែលមាននៅក្នុងដំណឹងល្អនេះគឺបានន័យថាព្រះអង្គបានបំផ្លាញនៅសេចក្តីស្លាប់ហើយព្រះអង្គបានយកជីវិតទាំងអស់នេះបានដាក់នៅលើជីវិតរបស់យើងនៅពេលដែលយើងទទួលយកនៅសេចក្តីដំណឹងទទួលយកនៅដំណឹងល្អដូច្នេះបានជាព្រះអង្គបានប្រាប់ឲ្យយើងកុំឲ្យយើងមានភាពភ័យខ្លាចនេះដោយសារតែយើងមានព្រះជាស្ដានៅដំណឹងល្អក្នុងជីវិតរបស់យើងអញ្ចឹងកាលណាយើងមានសេចក្តីភ័យខ្លាចដោយសារតែយើងមានព្រះជាស្ដារបស់ព្រះដែលមានដំណឹងល្អនេះគឺប្រៀបដូចជាសេចក្តីស្លាប់បែបហ្នឹងដែរប៉ុន្តែនៅក្នុងខ9និងខ10នេះគឺបានបង្ហាញយើងថាម៉េចបានបង្ហាញយើងឃើញថាយើងមានអំណាចដោយសារតែដំណឹងល្អដោយសារតែដំណឹងល្អបានបំផ្លាញសេចក្តីស្លាប់នេះឯងបានជាយើងបានរួចបំផុតអំពីភាពភ័យខ្លាចនេះដូច្នេះបានជាការភ័យខ្លាចនេះចាប់ផ្ដើមរសាត់ទៅនៅពេលដែលយើងមានភាពកាន់តែរឹងមាំហើយយើងដឹងថាដំណឹងល្អគឺមានឥទ្ធិពលក្នុងជីវិតរបស់យើងបែបណាដូច្នេះបាននៅក្នុងខ11ខ12សាវកពលបានរំលឹកយើងថែមទៀតថាម៉េចហើយទ្រង់បានតាំងខ្ញុំឲ្យធ្វើជាអ្នកប្រកាសប្រាប់ដំណឹងល្អនោះនិងជាសាវកហើយជាគ្រូបង្រៀននៅសាសដទៃគឺដោយហេតុនោះបានជាខ្ញុំរងទុក្ខទាំងនេះតែខ្ញុំមិនខ្មាស់ទេបើខ្ញុំបានស្គាល់ព្រះដែលខ្ញុំបានដើរតាមហើយខ្ញុំជឿប៉ុន្តែទ្រង់អាចនឹងរក្សាបញ្ញើដែលខ្ញុំបានផ្ញើទុកនឹងទ្រង់ដល់រាប់ដល់ថ្ងៃនោះឯងដូច្នេះនៅពេលដែលយើងអត់មានសេចក្តីខ្មាស់ហើយយើងបានស្គាល់ព្រះដែលយើងបានជឿហើយយើងជឿពិតថាទ្រង់អាចរក្សាបញ្ញើរបស់យើងបាននោះហើយគឺជាជំនឿដ៏រឹងមាំនៅក្នុងជីវិតរបស់យើងដូច្នេះបានជានៅក្នុងកន្លែងនេះគឺសាវកពលបានរំលឹកឲ្យយើងថាឲ្យយើងស្គាល់ព្រះដែលយើងជឿឲ្យកាន់តែច្បាស់ដោយសារតែទ្រង់អាចរក្សាបញ្ញើរបស់យើងថាតើបញ្ញើត្រង់កន្លែងនេះគឺចង់និយាយពីអ្វីបញ្ញើនេះមានន័យថាគឺជាជីវិតរបស់យើងបើទោះបីជាជីវិតរបស់យើងត្រូវរងទុក្ខជីវិតរបស់យើងត្រូវមានការបែកបាក់ជីវិតរបស់យើងត្រូវការតិចទៀនពីអ្នកដទៃបែបណាក៏ដោយប៉ុន្តែនៅពេលដែលយើងស្គាល់ព្រះកាន់តែច្បាស់ហើយស្គាល់ពិតថាទ្រង់អាចរក្សាបញ្ញើរបស់យើងនោះយើងនឹងទុកចិត្តដល់ព្រះអង្គថាព្រះទ្រង់នឹងជួយដល់ជីវិតយើងឲ្យរួចបំផុតអំពីភាពភ័យខ្លាចទាំងនោះដូច្នេះបានជាសាវកពលរំលឹករបស់យើងថាឲ្យយើងមានទំនុកចិត្តរបស់យើងទៅកាន់ព្រះមែនទែនជាជាងឲ្យយើងមានទំនុកចិត្តទៅលើខ្លួនឯងក្នុងការដោះស្រាយនៅបញ្ហាដែលកើតឡើងក្នុងជីវិតរបស់យើងក្នុងការបញ្ជៀសនៅសេចក្តីភ័យខ្លាចក្នុងជីវិតរបស់យើងដូច្នេះបានទៅក្នុងខចុងក្រោយបានសាវកពលបានរំលឹករបស់យើងថែមទៀតថាជួយឲ្យយើងនឹកចាំពីអស់ទាំងពាក្យត្រឹមត្រូវដែលអ្នកបានលើពីខ្ញុំទុកជាគំរូពីសេចក្តីជំនឿនិងសេចក្តីស្រឡាញ់នៅក្នុងព្រះគ្រីស្ទយេស៊ូវហើយជួយឲ្យយើងរក្សាបញ្ញើល្អដែលផ្ញើទុកនឹងអ្នកដោយសារព្រះវិញ្ញាណបរិសុទ្ធដែលស្ថិតនៅក្នុងយើងដូច្នេះនេះគឺជាចំណុចដ៏សំខាន់ដែលសាវកពលបានរំលឹកយើងម្ដងហើយម្ដងទៀតថាបញ្ញើនេះគឺជាដំណឹងល្អដែលលោកបានផ្ញើដែលព្រះបានផ្ញើមកទុកកាន់យើងដូច្នេះដើម្បីឲ្យយើងអាចរក្សាបញ្ញើនេះបានគឺយើងទាមទារឲ្យយើងទទួលយកនៅអំណោយទានរបស់ព្រះទាមទារឲ្យយើងព្យាយាម
រំលឹកនៅអំណោយទានរបស់ព្រះដែលជាអំណាចជាសេចក្តីស្រឡាញ់និងជាប្រាជ្ញាដ៏នឹងថឹងនៅក្នុងជីវិតរបស់យើងដើម្បីឲ្យយើងកាន់ខ្ជាប់នៅក្នុងដំណឹងល្អនេះបាទដូច្នេះដំណឹងល្អនេះគឺជាគ្រឹះដ៏រឹងមាំនៅក្នុងជីវិតរបស់យើងអញ្ចឹងនៅពេលដែលលោកអ្នកបងប្អូនមានសេចក្តីខ្មាស់មានការភ័យខ្លាចក្នុងជីវិតរបស់លោកអ្នកបងប្អូនសូមឲ្យលោកបងប្អូនបានចងចាំថាឲ្យលោកបងប្អូនមានអំណាចនៃដំណឹងល្អក្នុងជីវិតរបស់លោកបងប្អូនហើយឲ្យលោកបងប្អូនមានអំណោយទានដ៏ធំដែលមកអំពីព្រះគឺជាអំណាចជាស្ដីគឺជាសេចក្តីស្រឡាញ់ហើយនឹងប្រាជ្ញាដ៏នឹងថឹងដែលឲ្យលោកបងប្អូនមានអំណាចក្នុងការជៀសផុតអំពីភ័យខ្លាចសេចក្តីភ័យខ្លាចហើយជៀសផុតអំពីបញ្ហាដែលកើតឡើងក្នុងជីវិតរបស់លោកអ្នកបងប្អូនដូច្នេះអរគុណព្រះអង្គសម្រាប់ព្រះបន្ទូលនេះដែលឲ្យលោកបងប្អូនអ្នកគ្នាបានស្ដាប់ទាំងអស់គ្នាហើយយើងនឹងអធិដ្ឋានដើម្បីបញ្ចប់ពីការអធិដ្ឋានកាត់ជីវិតឲ្យបិតាដ៏ជាព្រះហើយសូមសរសើរនឹងការព្រះអង្គហើយអរគុណព្រះអង្គណាស់សម្រាប់សេចក្តីស្រឡាញ់សម្រាប់ព្រះគុណប្រការណាផងទ្រង់ដែលព្រះអង្គបានមានសម្រាប់ជីវិតនៃការរស់នៅហើយអរគុណព្រះអង្គណាស់សម្រាប់ព្រះបន្ទូលព្រះអង្គដែលព្រះអង្គបានព្យាយាមរំលឹកនិងដាស់តឿនទូព្រះគុំដល់គ្នាតាមរយៈសម្បត្តិរបស់សាវកពលអំពីតើធ្វើបែបណាដើម្បីឲ្យទូមគុំដល់គ្នាបានរួចផុតអំពីការភ័យខ្លាចឲ្យទូមគុំដល់គ្នាបានយកអំណោយទានរបស់ព្រះអង្គដែលមាននៅក្នុងជីវិតរបស់ទូមគុំដល់គ្នាដែលជាអំណាចជាស្ដីស្រឡាញ់ជាប្រាជ្ញាដ៏នឹងថឹងហើយជាពិសេសឲ្យទូមគុំដល់គ្នាបានដឹងបានយល់អំពីព្រះជាស្ដានៃដំណឹងល្អនៅក្នុងជីវិតរបស់ទូព្រះគុំដល់គ្នាប្រយោជន៍ទូមគុំដល់គ្នាបានអាចឈោមមុំនៅក្នុងជំនឿនៅក្នុងជីវិតជាគ្រីស្ទបរិស័ទនេះផងដែរព្រះអង្គចា៎អរគុណព្រះអង្គណាស់សម្រាប់សេចក្តីស្រឡាញ់អរគុណព្រះអង្គណាស់សម្រាប់ព្រះបន្ទូលថ្ងៃនេះដែលបានដាស់តឿននិងកំសាន្តជីវិតទូព្រះគុំម្នាក់ៗហើយទូមគុំក៏នឹកចាំអំពីបងប្អូនរបស់ទូព្រះគុំផ្សេងទៀតដែលគាត់អាចបានទទួលជឿដល់ព្រះអង្គអាចបានឮពីអំណឹងល្អរបស់ទ្រង់បងឲ្យពួកគេបានមានឱកាសដើម្បីនឹងឮពីដំណឹងល្អរបស់ទ្រង់ផងដែរអរគុណព្រះអង្គហើយទូព្រះគុំថ្វាយគ្រប់ការទាំងអស់នៅក្នុងថ្ងៃនេះដោយនឹងគុណក្នុងព្រះនាមដ៏មានអំណាចគឺព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនដោយការទីមួយអូព្រះទូលដល់ព្រះបរិសុទ្ធអូព្រះទូលព្រោះទ្រង់បានប្រទានព្រះយេស៊ូវដល់យើងអូព្រះគុណអូព្រះទូលដោយ
បានពោលថាខ្លួនខ្លាំងអ្នកក្រផងបានពោលថាខ្លួនមានប្រងឯងដោយព្រោះព្រះបានរៀបផ្លូវសងគ្រូដោយយើងជួយចូលហើយតែបន្តជាងទាំងអស់គ្នាយើងប្រកាសថានៅពេលដែលយើងខ្សោយយើងនឹងមានកម្លាំងឡើងវិញព្រះអង្គហើយពីព្រោះតែមានព្រះអង្គ